ជាចុងក្រោយវិសិទ្ធមានពាក្យអីដែលចង់ផ្ដែផ្ដាំទៅបងប្អូនដែលគាត់កំពុងតែត្រៀមខ្លួនដើម្បីប្រឡងនៅពេលខាងមុខហ្នឹងអូនមានអីដែលចង់និយាយទៅកាន់បងប្អូន? នេះគឺជាអ្វីដែលល្អបំផុតទាំងសម្រាប់អ្នកដែលនឹងប្រឡងឆ្នាំហ្នឹងនិងសម្រាប់អ្នកដែលត្រៀមប្រឡងឆ្នាំក្រោយ Time is the best thing that you can have. ពេលវេលាគឺជាវត្ថុដ៏មានតម្លៃបំផុតដែលអ្នកទាំងអស់គ្នាមានបានន័យថាម៉េចបានន័យថាប្រសិនបើអ្នកទាំងអស់គ្នាអត់ទាន់បានចាប់ផ្ដើមតាំងពីដើមឆ្នាំមកទេពេលវេលានេះហើយជាពេលវេលាដែលអ្នកទាំងអស់គ្នាគួរចាប់ផ្ដើមទៅលើការទន្ទិញមេរៀនចាប់ផ្ដើមទៅលើការធ្វើលំហាត់ចាប់ផ្ដើមទៅលើការធ្វើ preparation សម្រាប់អ្នកទាំងអស់គ្នាប្រឡងពាក្យ English proverb មួយដែលគេថា "The second best time to grow a tree is right now." ពេលវេលាដ៏ល្អបំផុតសម្រាប់ការដាំដើមឈើគឺចាប់ពីពេលនេះទៅប្រសិនបើយើងអត់បានដាំវាតាំងពី10ឆ្នាំមុនទេ Okay.